ម្នាក់8,000រៀលហូបសៅម៉ៅមួយឆ្អែតនៅខេត្តថ្មីយើងនេះទេមិនសិនមិត្តភ័ក្តិដៃគូសង្សារអ្នកនរគ្នាមកចាំខ្ញុំប្រាប់ផ្លូវហើយនៅទីនេះក៏មានទិដ្ឋភាពស្អាតៗជាច្រើនផងដែរឃើញថានៅកន្លែងគាត់ដោយសារតែគាត់ទៅបើកឲ្យចូលអញ្ចឹងវានៅថ្មីល្អបងប្អូនណាវានៅស្អាតអញ្ចឹងណាបងប្អូនអញ្ចឹងបើសិនជាបងប្អូនចង់មកកន្លែងគាត់បានបងប្អូនដោយសារមិញខ្ញុំទៅចូលកន្លែងផ្សេងដែលថាគេចូលចិត្តអស់អញ្ចឹងណាកន្លែងគាត់នេះគឺតែបើកអញ្ចឹងគឺនៅល្អច្រើនបងប្អូនហើយស្អាតទៀតមកថតរូបថតអីលេងអញ្ចឹងបងប្អូនអូផ្លែច្រើនមែនទេចឹងចំពោះថ្ងៃនេះគឺខ្ញុំធ្វើដំណើរតែម្នាក់ឯងទេហើយចំពោះការធ្វើដំណើរនេះគឺខ្ញុំធ្វើដំណើរតាមផ្ទះ100ខ្នងគឺរបស់សម្ដេចអេសំរិនយើងបត់ឆ្វេងមកដល់ក្រែកបងប្អូនប្រកាសជាឃើញហួសកន្លែងហ្នឹងទីបងប្អូនឃើញគេដាក់ថាចំការកស៊ូក្រែកចឹងបងប្អូនទីចូលមកចឹងឃើញថាតាមដងផ្លូវហ្នឹងគឺពោពេញទៅដោយចំការកស៊ូហើយទិដ្ឋភាពពិតស្អាតមែនទែនចឹងបងប្អូនមកដល់រោងចក្រនេះបងប្អូនវាងរោងចក្រតិចមកយើងវាងទៅប៉ុន្តែជិះផ្លូវត្រង់ដដែលបងប្អូនណាតែសុំទូមកហ្នឹងភូមិ55ត្រទៅហ្នឹងមែនចឹងដល់ពេលបងប្អូនមកដល់ភូមិ55បងប្អូនសួរគេទៅគេស្គាល់ហើយកន្លែងណាដែលចូលហូបទៅមកហ្វ្រីចឹងណាបងប្អូនចឹងចំពោះតម្លៃនេះគឺម្នាក់8,000រៀលហូបមួយឆ្អែតចឹងគឺនៅពេលដែលយើងចូលមកដល់ក្នុងនេះគឺឃើញដើមសាវម៉ាវច្រើនមែនទែនប៉ុន្តែដោយសារតែផ្លែហ្នឹងគឺចិត្តអស់ហើយដោយសារតែគេចូលសង្រងថ្ងៃចឹងណាបងប្អូនចឹងកន្លែងគាត់នេះមិនមែនមានតែសាវម៉ាវទេមានទាំងកាពីរាជមានទាំងសារ៉េនចឹងទៅទិដ្ឋភាពគឺស្អាតខ្លាំងមែនទែនបងប្អូនក្រោយខ្ញុំណានៅតែកន្លែងគាត់មិនមែនមានតែសាវម៉ាវទេដាក់កញ្ចុះឲ្យភ្ញៀវគឺលេងទៀតបងប្អូនចឹងបងប្អូនមកអាចអង្គុយលេងបានតាមចិត្តចឹងណាបាទសម្រាប់ពេលណាប្រហែលនាទីក៏បានអត់ខ្វល់ទេបាទយើងចង់ចេញទៅពេលណាក៏បានប៉ុន្តែនេះគឺជាកន្លែងទី2បងប្អូនកន្លែងទី1នេះគឺមិនសូវជាមានសាវម៉ាវល្អទេដោយសារតែគេហូបចិត្តអស់ហើយចឹងណាបងប្អូនចឹងចំពោះកន្លែងទី2នេះគឺខ្ញុំរីកមិនបើសិនជាបងប្អូនមកចង់មកគឺអាចមកលេងកន្លែងគាត់បានដោយសារតែនៅថ្មីល្អអញ្ចឹងណាបងប្អូនគាត់ទៅតែបើកឲ្យចូលលេងបានមួយថ្ងៃទេ2ថ្ងៃថ្ងៃខ្ញុំទៅហ្នឹងទេប៉ុន្តែដោយសារខ្ញុំទៅនេះគឺពេលថ្ងៃអញ្ចឹងគឺអត់ទាន់មានភ្ញៀវមកលេងទេទោះពេលច្រើនប្រហែលជាពេលរសៀលអញ្ចឹងណាបងប្អូនបងប្អូននិយាយថាឥឡូវនេះមកដល់មិញខ្ញុំចូលកន្លែងសាវម៉ាវមួយណាប៉ុន្តែចូលបានតែមួយផ្លែទេបងប្អូនហើយឥឡូវនេះគឺយើងចូលមកកន្លែងទៀតអញ្ចឹងប៉ុន្តែចូលកន្លែងនេះលក្ខថាយើងអត់បង់លុយទេដោយសារយើងមកតែម្នាក់ឯងអញ្ចឹងអ៊ំហ្នឹងគាត់ថាអត់អីទេចូលមកថតបានអញ្ចឹងណាបើយើងចូលមកឆ្អែតគាត់គិតលុយប៉ុន្តែបើយើងគាត់ឯងចូលមកថតគាត់អត់គិតលុយទេអញ្ចឹងគឺល្អមែនតើអញ្ចឹងណាបងនិយាយរួមទៅអ្នកលក់ឲ្យតែរស់រាយយល់ទៅដឹងតែមានភ្ញៀវចូលច្រើនដែរហើយបើសិនជាបងប្អូនចង់មកអាចមកលេងកន្លែងគាត់បងប្អូនខ្ញុំពិតជាស្រឡាញ់ទឹកចិត្តអ៊ំស្រីម្ចាស់ចំការខ្លាំងមែនទែនដោយសារតែឃើញខ្ញុំមកម្នាក់ឯងអញ្ចឹងគាត់ថាមកអត់គ្នាអញ្ចឹងគឺគាត់អត់សូវសប្បាយដែរអញ្ចឹងគាត់ថាគាត់អត់យកលុយទេគាត់ឲ្យយើងចូលមកថតលេងអញ្ចឹងណាបើសិនជាយើងហូបគាត់គិតលុយម្នាក់8,000មួយឆ្អែតប៉ុន្តែបើសិនជាយើងអត់ហូបទេយើងអាចចូលមកថតលេងបានបងប្អូនអញ្ចឹងគឺពិតជាសរសើរទឹកចិត្តគាត់ខ្លាំងមែនទែនអញ្ចឹងបងប្អូនហើយគាត់រស់រាយមែនទែនអញ្ចឹងកន្លែងគាត់គឺមិនមែនមានតែសាវម៉ាវទេគឺមានប្រភេទទូរ៉េនមានអីយ៉ាងទៅបងប្អូនណាចាំបងប្អូនមកគឺបងប្អូនចង់ហូបមួយឆ្អែតនៅនឹងក៏បានឬក៏ចង់យកទៅផ្ទះក៏បានប៉ុន្តែចំពោះការហូបគឺយើងហូបតែសាវម៉ាវទេចំពោះសារ៉េនគឺយើងអត់មាន buffet ទេបងប្អូនបាទអញ្ចឹងគឺបងប្អូនអាចមកលេងកន្លែងគាត់បានអញ្ចឹងគឺពិតជាសរសើរទឹកចិត្តគាត់ខ្លាំងមែនទែន